ខ្ញុំបានទៅសេហើយខ្ញុំឲ្យសុនចន្ទថលបញ្ជាក់ឲ្យខ្ញុំឥឡូវខ្ញុំណោតយកមកខាងនេះកិច្ចព្រមព្រៀងមេគង្គ1995តម្រូវឲ្យភាគីហត្ថលេខីនៃកិច្ចព្រមព្រៀងជូនដំណឹងដល់គណៈកម្មការទន្លេមេគង្គមុនពេលចាប់ផ្ដើមគម្រោងកិច្ចព្រមព្រៀងមិនតម្រូវឲ្យភាគីហត្ថលេខីស្វែងរកការពិគ្រោះយោបល់ឬការយល់ព្រមពីប្រទេសហត្ថលេខីផ្សេងទៀតប្រសិនបើយើងប្រើប្រាស់ដៃទន្លេមេគង្គឥឡូវខ្ញុំសូមពន្យល់យើងអត់ទាំងបានប្រើប្រាស់ដៃទន្លេមេគង្គផងយើងប្រើប្រាស់ដៃនៃដៃទន្លេមេគង្គបើនិយាយទៅថាអ្នកដែលមានម្រាម6កូនដៃប្រែកឥឡូវទន្លេបាសាក់វាជាដៃទន្លេមេគង្គដល់តែយើងជីកវាជីកលើអាដៃទន្លេមេគង្គហ៎ប៉ុន្តែនៅក្នុងទីនេះគេមិនចាំបាច់ឲ្យណារាពិគ្រោះយោបល់ណារាទេបើគ្រាន់តែប្រើដៃទន្លេមេគង្គឥឡូវកម្ពុជាបានជូនដំណឹងនេះទៅគណៈកម្មការទន្លេមេគង្គតាំងពីខែ8ឆ្នាំទៅចឹងសូមកុំហៅកម្ពុជាទៅពិគ្រោះយោបល់ឲ្យជាមួយរដ្ឋាភិបាលគេសិក្សាគេចេះណាស់ជាង40អ្នកនៃអ្នកបច្ចេកទេសមកសិក្សាចឹងសតថាហៅពិគ្រោះយោបល់ហៅស្អីហើយលើសួរថាអាកិច្ចប្រពរឿងទន្លេមេគង្គណាវានៅមានសុពលភាពវាអត់បើវានៅសុពលភាពມັນចាំបាច់ខ្វល់ចចចាជាមួយរដ្ឋទៅចង់តែមើលអីតែមើលឯកសារនៅឯនៅឯគណៈកម្មការមេគង្គទៅហើយបើខ្វះខាតឯកសារអីចង់សម្រោពណ៌មកយើងអាចផ្ញើជូនឯកសារបន្ថែមប៉ុន្តែគ្មានតម្រូវការនៃការអនុម័តដល់គុំសង់ស៊ីសម្រាប់ថាធ្វើឲ្យធ្វើឬមកធ្វើនោះទេហើយបើនិយាយពីអាចោគាត់ជាតិមួយនេះទៀតអានេះមិនទាំងស្គាល់ភូមិសាស្ត្រទៀតផងវាថាសម្រួលឲ្យកងទ័ពចិនដែលឈរជើងនៅរៀមប្រើប្រាស់ប្រេងជីជីទៀតអញ្ចឹងប្រហែលជាវាគិតថាពីផែរៀមព្រៃរបស់យើងនឹងកាត់តាមដល់អានេះអត់ស្គាល់ទឹកភូមិសាស្ត្រស្រុកខ្មែរទៀតផងកោតតែវាទៅកោតមួយថ្ងៃជាឯងជាអាយ៉ងវៀតណាមប៉ុន្តែផលប្រយោជន៍ជាតិខ្លួនឯងអត់បានគិតឥឡូវវាកំពុងដើរស្របអើណាយគមត្រណារាគមត្រទៅតែប្រជាជនខ្មែរអ្នកគមត្រអាជនក្បត់ជាតិនេះទាំងប្រមាណសុំមើលឲ្យច្បាស់ទៅ
អ្នកណាជាអ្នកណាពិតប្រាកដនៅពេលនេះខ្ញុំសង្ឃឹមថាមេដឹកនាំវៀតណាមនឹងទទួលយកនូវការពិតមួយថាមូលហេតុអីបានហ៊ុនសែននិយាយពេលនៅវេទិកាសាធារណៈហើយផ្សាយបន្តបន្តបែបនេះមូលហេតុខ្ញុំធ្លាប់បានប្រាប់មេដឹកនាំវៀតណាមហើយកាលពីមុនមានជាង 2,000 នាក់ចូលជេរខ្ញុំក្នុង Facebook ក្រោយមកខ្ញុំប្រាប់មេដឹកនាំវិញបញ្ឈប់ការជេរខ្ញុំលើក្នុង Facebook 2016 2017 2,000 នាក់ជាងចូលជេរខ្ញុំក្នុង Facebook ប៉ុន្តែក្រោយមកខ្ញុំប្រាប់ឥឡូវកាសែតវៀតណាមស្រីវៀតណាមគឺផ្សាយវាយប្រហារលើអានោះខ្ញុំត្រូវតែឆ្លើយតបជាចំហដោយសំលេងហ៊ុនសែនតំណាងឲ្យជាតិខ្មែរតមុងខ្ញុំមានសិទ្ធិនឹងតាំងខ្លួនជាតំណាងជាតិខ្មែរបើទោះបីខ្ញុំមិនធ្វើជានាយករដ្ឋមន្ត្រីក៏ដោយក្នុងឋានៈជាប្រធានគណៈបកកណ្ដាលអំណាចដែលមើលការនៅតែគ្រប់គ្រងអំណាចនយោបាយបើទោះបីវាមិនមែនជាអំណាចនៃតេប្រណ្ដាប់តែខ្ញុំនៅតែជាតំណាងជាតិខ្មែរដែលមានសិទ្ធិនិងបញ្ចេញមតិការពារផលប្រយោជន៍ជាតិរបស់ខ្ញុំ